យោនេះទីហេតុទឹកមាត់មកទៀតតែបងប្អូនជាទីស្រឡាញ់ទាំងអស់គ្នាបងណាខ្លះនឹកសំឡេងអីយោបងម៉ាក់បេឡាម្ចាស់ប៉ិតរូបប៉ិតម្ចាស់ដើមបងប្អូនបងឃើញតែនិយាយអីយោចាคลิกមើល page តិចច្រឡំ page បងប្អូនទាំងអស់គ្នាព្រោះដោយសារពាក្យអីយោនេះមានមនុស្សមួយចំនួនគាត់យកទៅ copy បងប្អូនអញ្ចឹងបងប្អូនមុនតែមើលតិចក្រាញ់បងប្អូនអាចមើល page បានឈ្មោះម៉ាក់បេឡាហ្នឹងហើយគឺជាម៉ាក់បេឡាបងប្អូនតែបើមិនមែនទេឬនិយាយសលេងបែបហ្នឹងមិនមែនម៉ាក់បេឡាទេបងប្អូនចាគេយកសលេងរបស់ម៉ាក់បេឡាយកទៅ copy ទេចាស់ប៉ិតម្ចាស់ដើមនៅនេះបងប្អូនចានិយាយចំទៅម៉ាក់បេឡាមិនសូវនិយាយអីជាអចិន្ត្រៃយ៍ប្រហែលទេបងប្អូនចាពេលខ្លះក៏និយាយពេលខ្លះក៏អត់ទៅណាបងប្អូនយូរនិយាយម្ដងកុំឲ្យបងទាំងអស់គ្នាភ្លេចណសម្រាប់បងជាទីស្រឡាញ់ទាំងអស់គ្នាដែលគាត់គាំទ្ររាល់ការកាត់តិចក្រាញ់របស់ម៉ាក់បេឡាបងប្អូនមកមើលតិចក្រាញ់នេះបងប្អូនញាក់សាច់ទេណាបងប្អូនអើយតិចក្រាញ់គាត់នេះសិតតែស្បែកហ្មងបងប្អូនពិសេសខាងនោះមកខាងទៀតអូយជើងរបស់គាត់នេះជាប្រភេទជើងកប់បងប្អូនទាំងអស់គ្នាអើយគាត់ថាឈឺពោតហ្មងណាគាត់ធំអត់បានទេគាត់ត្រូវតែមកកាត់តិចក្រាញ់នៅក្នុងហាងម៉ាក់បេឡាដោយសារតែឃើញម៉ាក់បេឡានិយាយអីយោនេះតំណងគាត់តែលឺនិយាយក៏គាត់ស្រក់ទឹកមាត់គាត់តែលឺនិយាយក៏គាត់អូយមានអារម្មណ៍ថាចង់មកធ្វើហ្មងសំខាន់ពេលដែលម៉ាក់បេឡានិយាយហើយម៉ាក់បេឡាធ្វើតិចក្រាញ់អូយនិយាយថាតំណងខ្លាំងហើយគាត់ថានៅក្នុងហាងម៉ាក់បេឡាមានជំនាញខ្លាំងមែនតើពាក់ព័ន្ធមួយការធ្វើតិចក្រាញ់ឥឡូវបងប្អូនទាំងអស់គ្នាអាចមើលបានជំនាញមិនជំនាញអាស្រ័យលើបងប្អូនទាំងអស់គ្នាមើលឲ្យគិតបែបណាបងប្អូនអាចផ្ដល់ជាមតិនៅក្នុង comment បានណាបងប្អូនហើយនេះមុនតែយើងធ្វើតិចក្រាញ់បងប្អូនយើងច្រាប់ពីមុខសិនណាហើយយើងយកកវិតជាឲ្យដល់កុលបន្ទាប់ពីជាហើយគឺយើងចាប់ចានេះបងប្អូនចាអូយមកឲ្យឡោភុចប៉ុណ្ណានៃមកបងប្អូននួយគល់គាត់ធំយកទៅមែនតែគាត់ថាគ្រាន់តែដកចេញឡើងធូរឡើងសាឡាដូច10ដុល្លារចេញពីធុងអញ្ចឹងបងប្អូនគ្រាន់តែចេញខ្នែងគល់គាត់មកអូយមួយខ្នែងរបស់គាត់នេះធំខ្លាំងមែនតែម្ដងនេះកន្លែងស្រួចនេះឥឡូវម៉ាក់បេឡាបង្ហាញថានេះខ្នែងហ្នឹងវាធំអញ្ចឹងពេលដែលដកចេញមកអូយឡើងធូរឡើងសាឡានេះបងប្អូនអើយហើយកន្លែងខ្នែងស្រួចហ្នឹងបងប្អូនតែចាក់ជើងយើងគឺលៀនសាច់ដូចគាត់អញ្ចឹងនេះអាកន្លែងស្រួចនេះបងប្អូនអើយកន្លែងហ្នឹងគឺកន្លែងដែលមុតស្រួចតែវាចាក់ដោះបុកកន្លែងណាគឺលៀនសាច់កន្លែងហ្នឹងសម្រាប់បងទាំងអស់គ្នាដែលគាត់មានបញ្ហាតិចក្រាញ់ហើមខ្លាំងមិនថាប្រុសមិនថាស្រីមិនថាចាស់មិនថាក្មេងទេបងប្អូនអាចអញ្ជើញមកកាត់តិចក្រាញ់នៅក្នុងហាងម៉ាក់បេឡានៅខាងស្ទឹងមានជ័យថ្មីបានណាលេខទូរស័ព្ទ093 697 ចាអរគុណ